Chelsea គួរតែផ្ដោតទៅលើការយក Harry Kane ជាជាងការចាយពេលជាមួយនឹង Cristiano Ronaldo អតីតកីឡាករជើងចាស់ Jimmy Floyd Hasband បានបង្ហាញការជឿជាក់ថា club តើ Chelsea គួរតែដកខ្លួនក៏ផ្ដោតពេលវេលាទៅលើកីឡាករគ្មានតម្លៃខ្លួន Cristiano Ronaldo នោះអីជារួមទៅគឺ club ដែលដឹកនាំដោយម្ចាស់ថ្មីលោកទូចបាលីគួរតែបង្វែររ៉ាដាទៅកាន់កីឡាករដទៃទៀតប្រសើរជាងនោះគឺចង់ឲ្យក្រុមតើ Chelsea សម្លឹងមើល Harry Kane ដោយកីឡាកររបស់ក្រុមមន់ក្នុងមេ Tottenham Hotspur កោសម្លឹងមុំនឹងដល់ពេលវេលាគួរចាចេញរកត្រង់ថ្មីដើម្បីឈ្នះពានរង្វាន់ត្បិតចាយពេលឲ្យក្រុមមន់ខ្នៃមាសរហូតដល់ទៅ408ប្រកួតរកបាន261គ្រាប់គឺមិនបានឈ្នះពានរង្វាន់ផ្លូវការណាមួយឡើយ Hasband បាននិយាយថាបើយក Cristiano Ronaldo ខ្ញុំជា Chelsea វិញគឺនឹងសម្រាប់យកឲ្យបាននៅក្នុងរដូវក្តៅក៏ប៉ុន្តែឥឡូវនេះគឺពេលវេលាល្អបំផុតគឺអូទាញយកខ្សែប្រយុទ្ធ Harry Kane មកចូលរួមក្រុមជាការពិតគេចង់ឈ្នះពានរង្វាន់ឲ្យគេច្បាស់ណាស់ថានឹងមិនអាចធ្វើបានទេជាមួយនឹងក្រុមមន់ខ្នៃមាសគេប្រកាសជានឹងមកចូលរួមជាមួយនឹងក្រុមធំហើយ Chelsea គួរតែបង្វែរគោលដៅទៅលើ Harry Kane គឺល្អបំផុតសម្រាប់យុវបុលរបស់ខ្ញុំគួររំលឹកផងថាកីឡាករសញ្ជាតិអង់គ្លេសរូបនេះគឺសេសសពលភាពកងត្រាដែលចង្ខែមិថុនា2024ជាហេតុនាំឲ្យតម្លៃខ្លួនរបស់គេគឺអាចល្បាក់ពី70ទៅ80លានផោនឯណោះPatrice ស្វាគមន៍កីឡាកររ៉ាល់ម៉ាឌ្រីតទៅកាន់ក្រុមបាសេឡូណាកិច្ចសន្យារបស់ Marco Asensio ជាមួយនឹងក្រុមរ៉ាល់ម៉ាឌ្រីតកាន់តែខិតជិតពេលផុតកងត្រានៅក្នុងដំណាច់រដូវកាលនេះកាលេងរបស់ខ្សែបំរើប្រយុទ្ធរូបនេះនៅក្នុងព្រឹត្តិការណ៍ World Cup គឺជាគន្លឹះដ៏សំខាន់នៅក្នុងការសម្រេចចិត្តលើអនាគតរបស់គេមានភាពមិនច្បាស់លាស់ចំពោះអនាគតរបស់ Marco Asensio នៅក្នុងរយៈពេលប៉ុន្មានខែចុងក្រោយនេះហើយកាលពីពេលកន្លងមកគេមិនបានបដិសេធនៅទេចំពោះលទ្ធភាពនៃការទៅចូលរួមជាមួយនឹងក្រុមបាសេឡូណាដែលជាក្លឹបគូប្រជែងរបស់ក្រុមអធិរាជសហើយប្រសិនបើ Asensio ផ្លាស់ទៅកាន់បាសេឡូណាគេនឹងទទួលបានការជួយជ្រោមជ្រែងពីសំណាក់មិត្តរួមក្រុមជម្រើសជាតិរបស់អេស្ប៉ាញគឺ Patri Del ពេញចិត្តចង់លេងរួមក្លឹបជាមួយនឹងគ្នាផេត្រីបានថ្លែងប្រាប់ទៅកាន់ខាដេណាខូពេថាគេគឺជាកីឡាករដែលមានគុណភាពហើយចាំមើលនៅអ្វីដែលអាចកើតឡើងប៉ុន្តែកីឡាករល្អបំផុតទាំងអស់ត្រូវតែលេងនៅក្រុមបាសេឡូណាយើងនឹងរង់ចាំមើលអ្វីដែលកើតឡើងចំពោះកងត្រារបស់គេនៅក្រុមរៀលម៉ាឌ្រីតជាការពិតគេគឺជាកីឡាករដ៏មានទេពកោសលគួរឲ្យនឹងផុសថាបច្ចុប្បន្នអាសិនស៊ីអូមានការបដិសអារម្មណ៍ជាខ្លាំងជាមួយនឹងការប្រកួត World Cup 2022នៅក្នុងប្រទេសកាតាជាមួយនឹងក្រុមជម្រើសជាតិកូជុលអេស្ប៉ាញហើយគេក៏ទៅតែរកក្របបាល់បានមួយក្របផងដែរនៅក្នុងជ័យជំនះទៅលើកូស្តារីកា 7-0 នៅក្នុងការប្រកួតបើកឆាកនៅក្នុងពូលអ្នកចាំទីដែលល្បីនៅ World Cup របស់ Mexico និយាយໄວខ្លះពី Lionel Messi អ្នកចាំទីអូឈូអារបស់ក្រុមបាល់ទាត់ជម្រើសជាតិ Mexico និយាយថាគេកំពុងរង់ចាំយ៉ាងអន្តរជាតិនៅក្នុងការប្រកួតប្រជែងតទល់ជាមួយនឹង Lionel Messi ហើយនឹងព្យាយាមនៅក្នុងការរារាំងនៅក្នុងការរុករកបាល់ពីសំណាក់ខ្សែប្រយុទ្ធសញ្ជាតិអាសង់ទីនរូបនេះក្រុមពពកសអាសង់ទីនបានរងបរាជ័យយ៉ាងគួរឲ្យភ្ញាក់ផ្អើលទល់ជាមួយនឹងក្រុមអារ៉ាប៊ីសាអូឌីតនៅក្នុងការប្រកួតបើកពូលនៃព្រឹត្តិការណ៍ World Cup 2022ដែលមានន័យថាការប្រកួតបន្ទាប់របស់ពួកគេគឺត្រូវការជ័យជំនះជាដាច់ខាតមេស៊ីត្រូវបានចាត់ទុកថាគឺជាកំពូលកីឡាកររុករកបាល់មួយរូបសម្រាប់ក្រុមជម្រើសជាតិអាសង់ទីនសម្រាប់ព្រឹត្តិការណ៍ World Cup នេះប្រទេសកាតាក៏ប៉ុន្តែអ្នកចាំទីអូឈូអារបស់ក្រុមមិចស៊ីកូអាចជាឧបសគ្គរបស់គេនៅក្នុងពេលជួបប្រកួតតទល់គ្នាមុនការប្រកួតមកដល់អ្នកចាំទីដ៏ឆ្នាំរបស់ក្រុមមិចស៊ីកូបាននិយាយថាយើងត្រៀមខ្លួនរួចរាល់សម្រាប់ការប្រកួតប្រជែងនឹងក្រុកឈូមេស៊ីមានវេទមន្តដែលគាត់មិនចាំបាច់ធ្វើអ្វីពី1នាទីទៅ1នាទីគាត់អាចដោះស្រាយបានជាមួយនឹងក្របាល់វានឹងខ្លាំងជាការប្រកួតប្រជែងដ៏ល្អមួយវានឹងមានភាពស្មុគស្មាញខ្លាំងណាស់ក៏ប៉ុន្តែដំណាក់កាលដ៏ប្រសើរជាង World Cup នោះគឺការលេងទល់ជាមួយនឹងកីឡាករល្អបំផុតមួយរូបនៅលើពិភពលោកនិងប្រវត្តិសាស្ត្ររបស់មេស៊ី